បាទអរគុណអរគុណយើសមត្ថភាពខ្លាំងអារម្មណ៍គេចេះកវីគេចេះដែរវិញអូនចង់បាញ់កដោទៀតអត់បាទអូនចង់ឲ្យកដោទីឈើអត់បាទនៅសមមកក្រុមទៀតក្រុមនោះអាចក្រុមពិសេសមកព្រោះថាក្រោយគេបើមកថាកាន់តែក្រោយទៅកាន់អារម្មណ៍កាន់តែសាហាវហើយបាទនេះមានទីកន្លែងគឺជាការសម្ដែងសមត្ថភាពពីកុមារាកុមារីមកពីឆ្នាំអ្នកគ្រូម៉ាក់អ្នកគូម៉ាច់អ្នកគូម៉ាច់ជើងនេះជាប់នេះទេឡើយណាចូលមកតាមឯឡើយមកអូនឈ្មោះអីដែរអូនឈ្មោះវ៉ាលាអាយុប៉ុន្មាន9ណាគេណាប្រៀងដងឆាមាច់ហាប់មកថ្ងៃអីម៉ាក់ចិត្តមកអរគុណបាទសូមសូមតែដៃម